tool pre bang kum chia khnyom khnyom macha som krap thvai bang kum pre krat na chia macha chia vật lật bong pre bát sâm đạch pre baromanit pre mahak sat nay pre rik chia nacha kam pu chia nâng sâm đạch pre mahak sat trai pre vore rik mi da chit khmai chia ti krop skara do kpung kpu bong pot សូមគោរពជម្រាបសួរទូរទស្សន៍និកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាកាផ្សាយរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចយើងតូតនិងទស្សនាព័ត៌មានព្រះរាជកម្មភាពព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិដ្ឋភាពដូចតទៅ នៅ វេលា ម៉ោង 16:30 នាទី រសៀល ថ្ងៃ 10 រោច ខែ ចែក ត្រូវ នឹង ថ្ងៃ ទី 15 ខែ មេសា ឆ្នាំ 2023 ជា ថ្ងៃ វារៈវណ្ណបត នៃ ព្រះ រាជ ពិធី បុណ្យ ចូល ឆ្នាំ ថ្មី ប្រពៃណី ជាតិ ឆ្នាំ ថោះ បញ្ចស័ក ពុទ្ធ សករាជ 2567 នៅ ក្នុង ថ្ងៃ ដ៏ នក្ខត្រឹក នេះ ព្រះ ករុណា ជា អម្ចាស់ ម្ចាស់ ជីវិត លើ ត្បូង ព្រះ បាទ សម្តេច ព្រះ បរមនាថ ព្រះ មហា ក្សត្រ នៃ ព្រះ រាជា ណាចក្រ កម្ពុជា ជា ទី សក្ការៈ ដ៏ ខ្ពង់ ខ្ពស់ បំផុត ព្រះ អង្គ បាន សព ព្រះ រាជ ហឫទ័យ ស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីស្រង់ព្រះពុទ្ធរូបនិងព្រះសង្ឃដែលប្រព្រឹត្តទៅប្រកបដោយភាពខ្ពង់ខ្ពស់នៅខាងមុខព្រះទីនាំងទេវវិនិច្ឆ័យក្នុងព្រះបរមរាជវាំងមុននឹងយាងប្រារព្ធព្រះរាជពិធីដ៏ឧឡុង្គឧត្តមនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងថ្វាយព្រះសុគន្ធនិងគ្រឿងសក្ការៈបូជាផ
hát, hao rịt bần đất, hao đâm có prea bồ rộm át thế, thoái prea rọt tà nạ trái, prea tê vỡ rúp, nâng thoái nơi tam tí xa cà rạp mùi chùm nôn tiết, khăn ông prea tí nhanh tư vi vị nị cháy, đà bây thoái nơi mô hàm prea địch cổ xál, nâng buông xuông ao miên prea bà rầm mây đô trò chạy trò chúm, rọt bọc prea ân chùi trò trông rẽ xa prea rì chi nè chạc công phụ chí, nâng chôn rùm chiết dương bàn sko tài xì kỳ xốc, xì kỳ đầy chùm rong chăm rắn, chạp bì chăm thamay ní chiết đô ráp tò riêng tư. Yang nang enchoy chou rong dang hai preah rich sakamapheap prakarana chi amachas chivit leut bong chi ti sakara dok khpong khpop bomphot sdaet yeang bompeing moha preah rich kosal do thlai thla khnong preah rich pithi bon nia thngai veravannabot ni mien samdaet rich chobotrey preah anoch narodam aron reasmey udam praksa ptol preah moha ksat ning swamey samdaet choveveang voravieng chey athapadey srangkie kong samol opaniyok rot montrey krasuang preah borom rich choveang ning montrey preah borom rich choveang Khnong prea rik pithi bon chol chnam thamay ni, prea karona chi amachas chi vật lưu tu bong chi ti sakara dok pong kpup bong phot. Prea ong ban sop prea rik hạ rưu tay sang lang nơi prea put tu rup. Đang bay cổ rup rum lật đo prea kun đo thlai thla, rao bọc prea sama samput prea boromakru nơi yướng. Trong ban tu miên prien prea đai tam raya prea put ao vat, prea thò vị nơi đo vị xe vị sal, teang prea bay mơn buôn pon prea thò mạc hắn. Đang bay sek day sngop ạ hằng xa. ការមិនបៀតបៀនរវាងគ្នានឹងគ្នានឹងនាំមកនូវសាមគ្គីធម៌សេចក្តីសុខសេចក្តីចម្រុងចម្រើនគ្រប់ប្រការដល់ពុទ្ធបរិស័ទព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គបានសពព្រះរិទ្ធហឫទ័យថ្វាយគ្រឿងសក្ការៈថ្វាយព្រះសុគន្ធវិរីស្រង់ព្រះពុទ្ធរូបនិងបួងសួងសូមឲ្យព្រះពុទ្ធទ្រង់មានសេរីឈ្នះអស់មាននៅគ្រប់ទិសទីមានព្រះដេចបារមីដ៏ត្រជាក់ត្រជុំ បន្តជួយត្រួតត្រងរក្សាព្រះរាជាណាចក្រកម្ពុជាពុទ្ធបរិស័ទនិងជនរួមជាតិយើងទាំងមូលបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីសប្បុរសប្បាយនៅក្នុងឆ្នាំថ្មីនេះ
ជាកិច្ចបន្តព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងក្នុងព្រះរាជពិធីស្រង់ព្រះសុគន្ធវារីថ្វាយប្រគេនព្រះសង្ឃ២ព្រះអង្គ ក្នុងព្រះរាជពិធីដ៏មហាមង្គលនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានបួងសួងដល់កូនបុណ្យព្រះរតនត្រ័យព្រះដែលជាបារមីនៃព្រះបរមអតីតព្រះមហាក្សត្រព្រះមហាក្សត្រយ៉ាងនេះខ្មែរគ្រប់ព្រះអង្គនិងទេវតាដ៏មានឫទ្ធានុភាពស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកជាពិសេសទេវតាថែរក្សាព្រះមហាស្វេតឆត្រទេវតាថែរក្សាឆ្នាំថ្មីឆ្នា
ព្រះអង្គជួយអភិបាលក្រុងរក្សានិងប្រទានព្រះពរជ័យដល់បវរមហាប្រសើរកើតមានដល់សម្ដេចព្រះអភិសេរីសកុលធាមហាសង្ឃរាជាធិបតីកតិឧទ្ទេបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះពុទ្ធជ័យមុនីខឹមសុនព្រះមេគុណារីធានីភ្នំពេញ ដែលមានព្រះវត្តមាននៅក្នុងព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមនេះក៏ដូចជាព្រះសង្ឃគ្រប់ព្រះអង្គគង់នៅគ្រប់ទីអារាមទូទាំងព្រះរាជាណាចក្រកម្ពុជាសូមបានប្រកបនៅសិរីសួស្តីចេញមង្គលនិងពុទ្ធពរទាំង 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតដើម្បីព្រះសង្ឃគ្រប់ព្រះអង្គបានបន្តបំពេញនៅគុណធរៈនិងវិបស្សនាធរៈប្រកបដោយពហុសុទ្ធភាពយ៉ាងជ្រៅជ្រះថែមទៀតទាំងក្នុងផ្នែកពុទ្ធចៈនិងអា
ban swang rok neu phleu lo proprat neu ampeu teang lai da nom mok neu kosal phal bon ning ruom chamnai tveu oy prea putta sasana ban phdal neu mulop do trochak trochum dal put borisat ning songkom chiet jeung teang mul neu rieng rol thngai viravanna bot nei prea rik pithi bon chou chnam thmey propai ni chiet khnong chnam ni muoy ni muoy prea karana che amachas chevit loe tbong prea mohaksat nei prea richie nachak kampuchea che ti sakara dok khpong khpu bom phot prea ang mien prea rik sathie do prasat thlai thla ប្រារព្ធព្រះរាជពិធីស្រង់ព្រះសុគន្ធវិរីថ្វាយប្រគិនព្រះសង្ឃក្នុងព្រះរាជហឫទ័យគោរពសក្ការៈដល់ខ្ពង់ខ្ពស់បន្ថែមលើព្រះរាជហឫទ័យទុកដាក់ជានិច្ចក្នុងព្រះរាជកិច្ចប្រោសព្រះរាជទានសម្បត្តិផលព្រះរាជអំណោយដល់ឧត្តមឧត្តមដែលព្រះអង្គបានចូលរួមកសាងព្រះវិហារកុដិសាលាពុទ្ធកសិក្សាស្រះទឹកការបណ្ដុះបណ្ដាលធនធានព្រះសង្ឃនិងជួយទំនុកបម្រុងជីវភាពព្រះសង្ឃជាដើម រួមចំណែកធ្វើឲ្យព្រះពុទ្ធសាសនាបានថ្កុំថ្កើងជារៀងរហូតមកនៅវេលាប្រលប់ថ្ងៃទី15ខែមេសាឆ្នាំ2023ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងក្នុងព្រះរាជពិធីចម្រើនព្រះសត្តបកករណាភិធម្មបង្សកលថ្វាយដោយសម្ដេចព្រះអភិសិរីសុគន្ធាមហាសង្ឃរាជជាធិបតី កតេឧបេបណ្ឌិតបូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះពុទ្ធជ័យមុនីខឹមសុនព្រះមេគុណនៃព្រះរាជាណាចក្រកម្ពុជាថ្វាយចំពោះព្រះវិញ្ញាណខន្ធព្រះរាជវង្សានុវង្សនៅហៅដំកល់ព្រះបរមអធិក្នុងព្រះទីនាំងទេវីវិនិច្ឆ័យបន្ទាប់ពីបុតនៃមសិការថ្វាយបង្គំព្រះរួចមកក្នុងឱកាសដ៏មង្គលនោះសម្ដេចព្រះមហាសង្ឃរាជនិងសម្ដេចព្រះសង្ឃទាំងពីរព្រះអង្គបាន
ព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងថ្វាយប្រគេនព្រះរាជទ្រព្យមានត្រៃលៀងនិងបវរណាចតុបច្ច័យថ្វាយប្រគេនសម្ដេចព្រះមហាសង្ឃរាជនិងសម្ដេចព្រះសង្ឃទាំងពីរព្រះអង្គសូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលកាលឡើងពីព្រះរាជសទ្ធាដ៏បរិសុទ្ធជ្រះថ្លារបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងក្នុងព្រះរាជពិធីបុណ្យដ៏មង្គលនេះ ថ្វាយចំពោះដួងវិញ្ញាណខន្ធនៃព្រះបរមអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គជាពិសេសថ្វាយព្រះវិញ្ញាណខន្ធព្រះបាទអង្គឌួងព្រះបរមកោដព្រះបាទនរោត្តមព្រះសុវណ្ណកោដព្រះបាទស៊ីសុវត្ថិព្រះបរមរាជានុកោដព្រះមហាខត្តយកោដព្រះបាទសូរាមរិទ្ធព្រះមហាកញ្ចនកោដសម្ដេចព្រះមហាក្សត្រយានីព្រះកុសុមៈនារីរតន៍សិរីវឌ្ឍនាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ និងព្រះរាជវង្សានុវង្សដែលទ្រង់បានយាងចូលព្រះទិវង្គតទៅកាន់បរលោកខាងមុខសូមបានសោយសុខក្នុងព្រះសុគតិភពនិងបានគង់ប្រថាប់ក្នុងសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏ប្រសើរ
ដល់កូនចៅចៅទួតរបស់ព្រះអង្គជាតរាបតរៀងទៅ ទស្សនិកជនជាទីគោរពព័ត៌មានដែលជាព្រះរាជការភាពព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយើងតូតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា